ហ្នឹងហើយបងប្អូននេះជាវីដេអូបន្ទាប់ពីវីដេអូមុនបាទនេះគឺវីដេអូនៅក្នុងខេត្តក្រចេះហើយនេះគឺខ្ញុំកំពុងតែអង្គុយញ៉ាំអីនៅជិតមាត់ទន្លេខេត្តក្រចេះគឺខ្ញុំបានហៅមីឆាតបមកមេឃរាប់ភ្លៀងខ្ញុំបានរត់មកចូលនៅក្នុង 7-Eleven ដើម្បីចូលទិញអីញ៉ាំមួយចំនួនហើយនេះគឺជាកន្លែងលក់ភេសជ្ជៈបាទឥឡូវខ្ញុំបានទិញ snack មួយចំនួនបាទនំមានអីហ្នឹងបាទឥឡូវតាណាអត់រួចទេគឺភ្លៀងខ្លាំងមែនទែនយប់នេះ បាទយប់ដែលខ្ញុំនៅក្រចេះហ្នឹងគឺភ្លៀងដូចចាក់ទឹកហ្នឹងបងប្អូននេះចាក់ស្ដាយមានទាំងផ្លេចបតោមានអីព្រាកព្រាកព្រាកពេញហ្នឹងកាន់ទូរស័ព្ទទាំងភ័យទេបងប្អូនអីបងបាទនេះគឺអំពូលនោះមើលនោះភ្លៀងយើងមើលឃើញអំពូលបាញ់ឃើញទឹកភ្លៀងសាចមកបសេកបសាចយើងដឹងហ่ะបាទឥឡូវកាត់មកដល់ស្អែកឡើងហើយដែលខ្ញុំបានបន្តដំណើរទៅកាន់ខេត្តស្ទឹងត្រែងបន្តទៀតតាក់ទងទៅនឹងបេសកកម្មការងារបាទហើយនេះគឺនៅតាមផ្លូវប្របនឹងមាត់ទន្លេហ្នឹង បាទឥឡូវយើងបានហួសម្ដុំកម្មពីគឺយើងចុះញ៉ាំអីសិនបាទនេះគឺជាកន្លែងដែលនៅចិត្តផ្លូវបាទកន្លែងអង្គុយញ៉ាំអីហើយយើងតិចទៀតយើងចុះទៅក្រោមខាងនោះក៏ចុះនៅលើទឹកហ្នឹងតិចទៀតយើងចុះទៅហ្នឹងបាទឥឡូវខ្ញុំថតពីខាងលើឃើញទឹកហូរខ្មួលខ្មាញ់មែនទែនបងប្អូននេះបាទកម្លាំងទឹកហូរខ្លាំងដែរខែនេះអាចថាទឹកបុកខ្លាំងមកពីផ្នែកខាងលើនេះខ្ញុំដើរចុះមកក្រោមមកជាមួយនឹងបងប្អូនបាទក្រុមការងារដែលចូលរួមកម្មវិធីមួយគ្នាតាក់ទងនឹងប្រាក់រៀលហ្នឹងណាបាទឥឡូវយើងដើរចូលមកក្នុងហើយហើយបងប្អូនគាត់បានទិញចេកអាំងគាត់ឃើញចេកអាំងតំណងពេកគាត់ទិញចេកអាំងសិនបាទនេះយើងដើរចុះគឺគេមានកម្មចដើគេនេះដីរៀបដីឲ្យធ្វើឈើដូចថ្នាក់ថ្នាក់ដូចចដើអញ្ចឹងណានេះខ្ញុំថតទឹកដែលហូរមកពីខាងលើហ្នឹងបាទហើយសងខាងមានដើមឈើនេះខ្ញុំដើរចុះមួយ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 ទៅហើយខាងក្រោមនេះគឺជាកញ្ចោះបដែតទឹកដែលបងប្អូនអាជីវករគាត់ធ្វើបាទខ្ញុំចុះមួយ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 ទៅអញ្ចឹងបាទនេះអាចថាខ្ពស់គួរសមដែរពីខាងលើផ្លូវមកខាងក្រោមនេះហើយនៅខាងក្រោមគឺចំណុចដែលខ្ញុំថតពីចង្ងាយនេះឡើងផ្លាកខៀវខៀវគឺគេយក1000រៀលក្នុងម្នាក់ខ្ញុំអត់យល់ដែរថានឹងគេយកថ្លៃស្ពានបងប្អូន ចឹងហើយអ្នកខ្លះអត់សប្បាយចិត្តមកដែរទេដែលយកថ្លៃនេះតែអាចថាជាការជូនទៅដល់អ្នកនៅចាំនេះអញ្ចឹងចុះនេះគឺខ្ញុំថតអឺផែនទៅលើទស្សនភាពកន្លែងយើងកញ្ចុះញ៉ាំអីហ្នឹងណាបងប្អូនបាទនេះឥឡូវខ្ញុំបន្តដើរមកមុខទៀតគឺដើរទៅរកកញ្ចុះដែលយើងត្រូវអង្គុយញ៉ាំអីបាទនេះបាទផ្នែកខាងនេះគឺទឹកហូរមកហ្នឹងនេះបាទនេះទឹកហូរបាញ់មកហ្នឹងបងប្អូនបាទបាទនេះយើងដើរទៅមុខទៀតហើយគឺមានតូបមានកញ្ចុះបងប្អូនអាជីវករគាត់លក់ដូរហ្នឹងហើយទៅថ្ងៃហ្នឹងដូចជាអត់សូវមានភ្ញៀវមកដែរទេប្រហែលជាមិនចំថ្ងៃបុណ្យតែបើចំថ្ងៃបុណ្យទំនងជាមានភ្ញៀវច្រើនជាងហ្នឹងតាមមើលទៅហើយនៅប្របណាស្ដាំដៃនេះមានលក់ម្ហូបផ្សេងផ្សេងមានបាទគាត់មានលក់អីផ្សេងផ្សេងបងប្អូនមានគ្រឿងញ៉ាំជិបចប់អីចឹងណាបាទមានតកកឈូសមានអីជាដើមហើយមានឃើញហាលនេះបាទបងប្អូននេះហាលត្រីងៀតត្រីឆ្អើគាត់នេះអានឹងតំណងមួយបបងប្អូនញ៉ាំមួយបបាទឥឡូវខ្ញុំបន្តដំណើរមុខទៀតហើយក៏មានលក់កៅអៅមានលក់អីតាក់ទងមួយគ្រឿងលេងទឹកលេងអីណាបាទមានលក់ពយូរណែងរណោងហ្នឹងបាទនេះយើងដើរមកហើយដើម្បីទៅឡើងកញ្ចុះអង្គុយញ៉ាំបាយថ្ងៃត្រង់បាទព្រោះពេលវេលាយ៉ាងជ្រេបន្តិចដែរហើយឃ្លានគ្រប់គ្នាដែរហើយបាទបាទដើរមកដល់នេះទឹកហូរខ្លាំងមែនទែនបងប្អូនចំណុចនេះគឺទឹកហូរចាក់មកខ្ញុំឃើញវីដេអូគេថតឡើងហ្នឹងទឹកពណ៌ស្អាតណាស់តែខ្ញុំទៅប្រហែលជាចំពេលខែទឹកពណ៌អត់ស្អាតតាមមើលឥឡូវយើងបានហួសមកមុខបន្តិចទៀតយើងរកកញ្ចុះអង្គុយលេងបាទបងស្រីដែលគាត់ម្ចាស់កញ្ចុះហ្នឹងគាត់នាំដើរទៅកន្លែងកញ្ចុះដែលគាត់កញ្ចុះរបស់គាត់ណាបាទហើយយើងនឹងនាំគ្នាកំងមកហូបតាមក្រោយទៀតបាទនេះឥឡូវគាត់ក្រាកទេលកន្លែងនេះហើយបាទឥឡូវយើងអង្គុយលើងរឹងថតមើលនេះគឺផ្នែកកញ្ចុះមកខាងទៀតហ្នឹងមានបាទនេះក្មេងឃើញហែលទឹកហែលអីទឹកដូចជាត្រឹមទ្រូងទេជ្រៅបំផុតត្រឹមទ្រូងហើយត្រឹមចកេះអីទេបាទនេះគឺជាមណ្ឌលមុខម្ហូបមានម្ហូបពាក់ព័ន្ធជាមួយនឹងត្រីត្រីកបីត្រីអីជាដើមអញ្ចឹងទៅហើយនេះគឺខ្ញុំអង្គុយចាំម្ហូបបាទយើងអង្គុយចាំម្ហូបអង្គុយអីទៅក្បែរទឹកយ៉ាងត្រជាក់បន្តិចបាទបើឡើងទៅលើវិញក្តៅបងប្អូននេះមានកោះអីទៀតនេះ។ កោះតូចឥឡូវមហូបបានមកដល់ហើយអាអូននេះប្រហែលជាម៉ែប្រើឲ្យយកមកលើកមហូបមកមហូបនេះធ្វើតាំងពីលើនោះបងប្អូនហើយតាំងពីលើផ្លូវលើកចុះមកក្រោមវាឆ្ងាយដែរបាទហើយនេះបងគាត់ថតរូបថតអីលេងអញ្ចឹងទៅបាទគាត់ថតរូបថតអីបាទបងនេះគាត់ងូតទឹកងូតអីលេងអញ្ចឹងទៅគាត់ឃើញទឹកហូរតំណងពេកគាត់ហែលទឹកលេងសបាយសបាយត្រជាក់សាច់អញ្ចឹងទៅណាបងប្អូនតែទឹកដូចជាមិនថ្លាណាស់ណាប្រហែលទេបងប្អូនទឹកនេះអាចថាមិនទាន់ថ្លាទេឥឡូវយើងញ៉ាំបាយសិននេះនេះគេមានត្រីគេនេះពងអស់ទៅហើយពងត្រីហើយជាមួយបាយមានម្ហូបផ្សេងផ្សេងទៀតមានឆាមានអីអញ្ចឹងទៅហើយត្រីនោះដូចជាត្រីចំហុយមានជាមួយនឹងស្ដៅជាមួយនឹងបន្លែត្រសក់ការ៉ុតហើយនឹងស្ពៃបាទឥឡូវគឺយើងញ៉ាំបាយរួចហើយគឺយើងដល់ពេលត្រឡប់អឺនេះវិញណាបងប្អូនយើងត្រូវត្រឡប់ទៅឡើងលើវិញបាទហើយយើងបន្តដំណើរទៅខេត្តក្រចេះបន្តទៀតនេះគឺខ្ញុំដើរចេញមកវិញហើយជាមួយនឹងបងប្អូនក្រុមការងារសហការីក៏ដើរចេញមកវិញហើយបាទបាទហើយបញ្ជាក់ដែរយើងទៅស្ទឹងត្រែងគឺតកតងទៅនឹងប្រាក់រៀលដដែលបងប្អូនបាទបាទនេះគឺចឹងវីដេអូនេះគឺបាទមានតែប៉ុណ្ណឹងទេដែលថាពាក់ព័ន្ធទៅនឹងកន្លែងកម្មពីហើយខាងមុខទៅទៀតបាទនេះខ្ញុំដើរចេញសិនណាបងប្អូនគឺយើងនឹងបន្តដំណើរទៀតបាទនេះខ្ញុំដើរឡើងមកចេញមកដល់ខាងលើហើយយើងបន្តដំណើរទៅស្ទឹងត្រែងហើយខ្ញុំនឹងអឺរៀបរាប់តាមនឹងទៀតណាបងប្អូននេះខ្ញុំអត់ចង់រុញវីដេអូឲ្យលឿនពេកឲ្យបងប្អូនមើលមួយមួយទៅបានយូរបន្តិចទៅអាចថាវីដេអូយ៉ាងវែងបន្តិចបាទហ្នឹងហើយនេះកន្លែងទឹកហូរមកខ្មូលខ្មាញ់អានេះថតទៅខាងក្រោមវិញហើយខាងលើហ្នឹងគឺគេមានលក់ដូចជាវត្ថុអនុស្សាវរីយ៍គេមានជារូបចម្លាក់អីធ្វើពីឈើពីអីចឹងណាបងប្អូនមានគ្រឿងប្រើប្រាស់ធ្វើពីឈើគាត់ហៅទិញតែបានទិញឥឡូវយើងចេញឡានមកទៀតហើយគោលដៅរបស់យើងគឺទៅស្ទឹងត្រែងបាទនេះនៅតាមផ្លូវគឺយើងឆ្លៀតចូលដាក់កាហ្វេមួយកែវសិននៅ Amazon បាទផ្លូវទៅស្ទឹងត្រែងដូចជាផ្លូវជាតិលេខ7បងប្អូនតែអត់បានចាំថានេះ PTT ណាទេនេះគឺកាត់មកដល់នៅលើឡានហើយមើលព្រៃព្រឹក្សាមើលនេះមើលនោះចឹងលើឡានបាទហើយបន្តមកទៀតគឺយើងបានមកដល់ស្ទឹងត្រែងហើយបងប្អូនបាទនេះបានមកដល់ក្រុងស្ទឹងត្រែងហើយហើយយើងក៏ជិះសម្ដៅទៅកន្លែងដែលយើងត្រូវស្នាក់នៅគឺសន្តាគារសន្តាគារនៅជិតនឹងមាត់ទន្លេដែរទេបាទដូចជាឈ្មោះ Four River បងប្អូនបាទនេះបានមកដល់ជិតមាត់ទន្លេនេះគេហៅទន្លេសេកុងឬក៏មិនទេបងប្អូនបាទទន្លេសេកុងចឹងហីបងប្អូនបាទនៅស្ទឹងត្រែងយើងហ្នឹងដើម្បីជិះសម្ដៅទៅកន្លែងសន្តាគារដែលយើងស្នាក់នៅហើយគឺមានដើមឈើដើមអីដោះក្បែរមាត់ទឹកមួយយ៉ាងដែរឥឡូវយើងមកដល់បន្ទប់ហើយបងប្អូនបាទខ្ញុំ check in រួចហើយអីវ៉ាន់សពីងសពងតែឯងកតាបមុខផងក្រោយផងមានកៅអៅមានអីផងហើយបន្ទប់មកដល់ស្អាតរបស់គេបងប្អូនហើយបន្ទប់នេះយើងដើរចូលនេះមានគ្រា2បន្ទប់ខ្ញុំធ្វើត្រូវសម្រាប់2នាក់បាទតែយប់ហ្នឹងសម្រាប់តែឯងទេស្អែកឡើងអត់មាន2នាក់បងក្រុមការងារគាត់មកតាមក្រោយហើយនេះខ្ញុំដាក់អីវ៉ាន់ហើយនេះខ្ញុំសម្រាប់គ្រែមួយទូចនេះបាទនេះគឺគេមានរៀបចំជាកសែងមានដកផ្កាលើនឹងតិចតួចហើយគេមានទូរស័ព្ទទេទៅខាង receipt ខាងក្រោមជាមួយនឹងភ្លើងក្បែរក្បែរបាតនេកមានកន្លែងឆុងកាហ្វេមានបាទមានកែវទឹកមានដាក់ទឹកសុទ្ធឲ្យយើងនេះកន្លែងតុកសំអាងបាទសម្រាប់អ្នកបងប្អូនស្រីស្រីថ្ងៃនេះខ្ញុំដើរមកបើកវាំងននបន្តិចមកដាក់មើលទេសភាពមិនដែរអូអែមែនតែនតែស្ដាយគេទ្វារកញ្ចក់ហ្នឹងបើកអត់ចេញបាទហើយនេះពេលវេលាល្ងាចឡើងខ្ញុំថតមើលទេសភាពចិត្តរៀបលិចថ្ងៃចិត្តរៀបលិចមើលទៅឃើញថាអូមិនថ្ងៃរៀបលិចទេបងប្អូនមិញទេបាទច្រឡំអធិស្ឋានវីដេអូមុខតិចទៀតបានជារៀបលិចបាទហើយនេះគឺខ្ញុំងូតទឹកហើយខ្ញុំមកងូតទឹកងូតអីបាទមកសេរីសក់សេរីអីមកហើយបានរកអាវអីពាក់បាទនេះទាញអាវមកពាក់ហើយសេរីកអាវសេរីសក់សក់យ៉ាងវិញបន្តិចដើម្បីចុះទិញអីញ៉ាំបាទឥឡូវមកបើកម្ដងទៀតនេះបានថ្ងៃរៀបលិចបងប្អូនណាមុននឹងនិយាយខុសអានេះបានថ្ងៃរៀបលិចគឺយើងចិត្តយប់ហើយខ្ទង់ប្រហែលជាម៉ោង6ជាង7ហើយបងប្អូនតែមានម៉ូតូបងប្អូនពលរដ្ឋក៏ជិះចិត្តហ្នឹងហើយមានទូកនេះទូកនេសាទអីក៏ជិះមកបាទ mood នេះអែមែនតើ mood ឡើងជិះទូកនេះខ្ញុំចូលចិត្តណាស់ពេលមានទន្លេមានអីឃើញគេជិះទូកអីហ្នឹងគឺល្អមើលយើងនិយាយថាស្រឡាញ់ view បែបហ្នឹងណា។ បាទនេះគឺជាសណ្ឋាគារដែលខ្ញុំស្នាក់នៅគឺបាទ Four River ដោយសារឃ្លានពេកហើយអត់មានអីជីទេអញ្ចឹងខ្ញុំត្រូវទិញនំបញ្ចុកចិត្តហ្នឹងបាទអរគុណច្រើន។